ស្តីពុកម៉ែបងប្អូនការមកកាន់វីដេអូថ្មីពី Walk to It Channel ហើយថ្ងៃនេះដែរខ្ញុំបាននាំយកមុខម្ហូបថ្មីមកចែកជូនពុកម៉ែបងប្អូនទស្សនាបន្តទៀតហើយមុខម្ហូបនេះដែរគឺយើងធ្វើនៅផ្ទះបែបងាយ easy តោះកុំឲ្យពុកម៉ែបងប្អូនរងចាំយូរយើងទៅទស្សនាទាំងអស់គ្នា